這想作誰在夜深的角落裏可忘記恐懼誰現實中不氣餒誰人夢想卻已粉碎誰在預先精心佈局裏不知道謊言已被愛默許是非的演變過程故事發掘下去可有一個理由作罪是放下是躊躇有沒有真理絕對可能一世奮力去追無休止爭鬥旅程往事逐漸逝去可會感到流年似水一雙眼遠離天際一個地球在這末日អ្នកនាងគួរអ្នកមីងអ្នកនាងគួរមានអ្វីឲ្យខ្ញុំជួយទេអ្នកមីងអ្នកនិពន្ធត្រូវធ្វើឃាតហើយគួរឲ្យខ្លាចមែនណែស្នងការសម្រាប់អ្នកនិពន្ធរឿងនេះប្រកាសជាឡើងព័ត៌មានគ្រាប់មុខហើយនិយាយទៀតទៅធ្វើការកំពុងធ្វើហើយណាទៅបន្ទប់វិញទៅគ្មានអីល្អមើលទេគួរឲ្យខ្លាចណាស់ខ្ញុំទទួលបានដំណឹងពីបុគ្គលិកគ្រប់គ្រងបន្ទប់ជួលលូស៊ឺក៏បញ្ញាប់មកជាមួយអាលីពេលខ្ញុំនឹងលោកស៊ឺចូលមកក៏បានឃើញអ្នកនាងគង់ដេកនៅលើឥដ្ឋគឺបាត់បង់ការគ្រប់គ្រងពួកនាងមានប្រទាញប្រទង់គ្នាទេគ្មានទេម៉ាដាមឈីកលោកឈិនយោងតាមចម្លើយរបស់បុគ្គលិកគ្រប់គ្រងបន្ទប់គេឃើញដៃនាងកាន់កាភ្លើងនៅក្បែរអ្នកស្លាប់ការនោះនៅកន្លែងកើតហេតុមានជនទី3ដែរទេឈីលីយីនាងជាប់ចោទពីបទមនុស្សឃាតពួកយើងត្រូវនាំនាងទៅប៉ុស្តិ៍ប៉ូលីសខ្ញុំមិនបានសម្លាប់មីងខ្ញុំទេរឿងនេះពួកខ្ញុំចេះស៊ើបហើយខ្ញុំមិនអាចឲ្យឃាតករនៅក្រៅសំណាញ់ច្បាប់បានទេដាក់ខ្នោះដៃគេទៅលោកឈិនគាត់ជាស្នងការឈីងលើកនេះគេជាជនសង្ស័យសម្លាប់មនុស្សជារឿងក្តីធ្ងន់ធ្ងរត្រូវធ្វើតាមលំដាប់លំដោយនោះសុំទោសផងម្ដងលោកធ្វើយ៉ាងម៉េចដាក់ខ្ញុំក៏គ្មានបញ្ហាដែរតែត្រូវរកឃាតករឲ្យឃើញនាំគេទៅម្ដាមឈីងរឿងនេះពិតជាខ្មាស់គេហើយសន្តិសុខទាំងអស់មកជុំគ្នានៅបន្ទប់ប្រជុំដឹងហើយសើសធូទាំងអស់គ្នាដឹងហើយថាយប់មិញនៅបន្ទប់លេខ3208មានរឿងក្តីឃាតកម្មកើតឡើងសូមទោសលោកពួកយើងត្រូវផ្ដល់ឯកសារឲ្យខាងប៉ូលីសមុនក្រោយកើតឡើងអ្នកទាំងអស់គ្នាមានឃើញមនុស្សគួរឲ្យសង្ស័យចេញចូលទីអត់មានទេបើនឹកឃើញអីរីកាប្រាប់ខ្ញុំភ្លាមប្រកាសហើយជួយសលូប្រាប់ថាបានឃើញមុខ Capital ឆ្កែរបស់អ្នកស្រីគង់ចេញពីបន្ទប់ហើយក្បាត់ទៅពេលកើតហេតុ Capital នៅកន្លែងកើតហេតុខាងប៉ូលីសចង់ដឹងថាអាចរកតម្រុយអីចេញពីវាបានអត់ភារកិច្ចពួកយើងតាមរក Capital គ្រប់គ្នាជួយរកផង Yes sir អ្នកស្លាប់ឈ្មោះក្នុងបញ្ជីគឺកោខៃចៅឈ្មោះដើមឈីងលីងត្រូវជាមីងនាងត្រូវទេត្រូវអញ្ចឹងទំនាក់ទំនងនាងជាមួយមីងនាងយ៉ាងម៉េចដែរទៅកាលពីមុនគាត់មានការយល់ច្រឡំតិចតួចជាមួយប៉ាម៉ាក់ខ្ញុំតែខ្ញុំគោរពគាត់ណាស់ការពិតពេលមានរឿងតើមានអ្វីកើតឡើងទៅមិនដឹងទេខ្ញុំស្លាប់បាត់ទៅហើយសន្លប់បាត់ហើយពេលខ្ញុំដឹងខ្លួនឡើងក៏ឃើញអ្នកមីងដេកនៅលើដីបាត់ទៅហើយក្បាលត្រូវគ្រាប់កំភ្លើងការពិតខ្ញុំឡើងទៅចង់យកអាវសងអ្នកស្រីគាត់វិញតែចុចកណ្ដឹងគ្មានការឆ្លើយតបបន្ទាប់មកឮកូនឆ្កែព្រុសបន្ទាប់មកទៀតដូចជាឮមានគេស្រែកថាអ្នកមីងខ្ញុំបារម្ភថាមានរឿងក៏យកសោចាក់ចូលទៅអញ្ចឹងក្រោយពេលនាងបើកទ្វារបានឃើញអ្វីខ្លះខ្ញុំឃើញអ្នកស្រីគាត់ដេកលើដីក្បាលហូរឈាមយ៉ាងច្រើនស្នងការឈីងកាន់កំភ្លើងនៅក្បែរគាត់ការពិតអ្នកណាជាអ្នកសម្លាប់មីងនាងគាត់មានគំនុំអីជាមួយគេថ្មីនេះមានឆ្លោះប្រកែកជាមួយនរណាដែរទេ
ពេលមុនខ្ញុំឆ្លោះជាមួយគាត់ មានមកលើកនោះនៅបន្ទប់កាហ្វេឮអ្នកនាងគាត់ឆ្លោះជាមួយនឹងស្នងការឈីងដូចជាឮថាប៉ាម៉ាក់របស់ស្នងការឈីងជំពាក់លុយធនាគារច្រើនហើយចង់ខ្ចីលុយអ្នកនាងគាត់តែគាត់ដូចជាមិនឲ្យខ្ចីខ្ញុំបានឃើញអ្នកស្រីគាត់យកបាច់ផ្កាបោះឲ្យស្នងការឈីងវិញទៀតផងពួកគេគ្រាន់តែឆ្លោះគ្នាអត់ទេពួកគេប្រទៀងប្រទង់គ្នាបន្ទាប់មកអ្នកស្រីគាត់កំពប់កាហ្វេហើយក៏ធ្វើឲ្យកងដៃបែករឿងបញ្ជាក់ច្បាស់ណាស់លើកមុននាងខ្ចីលុយមិនបានលើកនេះមកវល់មិញនាងតែគេនៅតែមិនឲ្យនាងខ្ចីទៀតនាងក៏ខឹងហើយយកកំភ្លើងបាញ់គេត្រូវដែរទេមិនមែនទេខ្ញុំឡើងតែលើកនេះគឺដោយសារកងដៃធ្វើរួចហើយគាត់ចង់យកទៅសងគាត់ទីបំផុតគាត់ក៏ជឿខ្ញុំពួកយើងញ៉ាំនំខេកជាមួយគ្នាទៀតផងតែចៅលូស៊ីបានឃើញនាងកាន់កំភ្លើងនៅក្នុងដៃរឿងនេះចង់បោះស្រាយយ៉ាងម៉េចខ្ញុំគិតថាឃាតករឆ្លៀតពេលខ្ញុំស្លាប់ប្រើកំភ្លើងខ្ញុំសម្រាប់មីងខ្ញុំហើយដាក់នៅក្នុងដៃខ្ញុំវិញនាងមានន័យថាឃាតករមានចេតនាទម្លាក់កំហុសឲ្យនាងការប៉ាន់ស្មារតីរបស់លោកគួរតែមិនខុសទេមានសាស័យនាងចង់និយាយអ្វីក៏បានដែរយោងតាមផុសតាំងលើចំពោះមុខនាងជាជនសង្ស័យធំបំផុតពួកខ្ញុំអាចឃ្លាំមើលនាងបានគ្រប់ពេលឈីងលីអ៊ីមានគេមកសួរសុខទុក្ខនាងម៉ាដាមឈីងមិនអីទេមិនអីទេត្រូវឲ្យខាងសាក់សៃយ៉ាងម៉េចហើយខ្ញុំសួរអ្នកធ្វើការជាមួយសាក់សៃរួចហើយពួកគេពិនិត្យនំខេកហើយតែគ្មានភាគរយគួរឲ្យសង្ស័យទេមន្ត្រីពិនិត្យសពរបស់មីងខាយ៉ាវរួចហើយនៅក្នុងខ្លួនគ្មានអ្វីគួរឲ្យសង្ស័យបញ្ជាក់ថាត្រូវថ្នាំពុលសន្លំចឹងថារបាយការណ៍ពិនិត្យសុខភាពខ្ញុំក៏គ្មានតម្រុយដែរចំណុចនេះមិនត្រឹមតែមិនល្អចំពោះនាងទេខាងប៉ូលីសបានស៊ើបប៉ាម៉ាក់នាងលក់ដីផ្ទះនៅកាណាដាខាត់ច្រើនទៀតផងជំពាក់ធនាគាររាប់ពាន់ម៉ឺនចៅលឺស៊ឺប្រាប់ថាឃើញនាងនិងមីងនាងឆ្លោះប្រកែកគ្នាដោយសាររឿងខ្ចីលុយមានន័យថាគេមានចិត្តចង់សម្លាប់ហើយការពិតខ្ញុំមិនយល់ពិតមែនឃាតករមានគំនុំអីជាមួយខ្ញុំទៅហេតុអីធ្វើបាបខ្ញុំមិនខុសទេខ្ញុំធ្វើជាប៉ូលីសប៉ះពាល់មនុស្សច្រើនណាស់តែពួកគេអាចរកខ្ញុំសងសឹកបានអាចសម្លាប់ខ្ញុំបានអ្នកមីងក៏មិនដឹងអីទេខ្ញុំមិនប្រកាន់ទេតែខ្ញុំសង្ស័យអ្នកធ្វើបាបនាងមិនមែនមីងនាងទេគឺហាន់ឈិនព្រោះខ្ញុំកំពុងស៊ើបនាងបើគ្រាន់តែទប់ទល់នាងហេតុអីត្រូវសម្លាប់មីងនាងមួយរយៈមុនដោយសារតែរឿងត្រីមីងនាងបាននៅក្នុងបន្ទប់ហាន់ឈិនប្រហែលថ្ងៃលោកនៅស៊ើបដឹងអីទៀតបើមីងនាងបានដឹងពីអាថ៌កំបាំងហាន់ឈិនគេមិនសម្លាប់មនុស្សបំបិតមាត់ទេគិតថាព្រួយមួយបាញ់បានសត្វពីរទម្លាក់រឿងនេះឲ្យនាងពេលនាងត្រូវចាប់ខ្លួនលែងមានអ្នកស៊ើបការពិតបែបនឹងសោះរឿងក្តីនេះលោកឈិនទទួលខុសត្រូវកាលនោះអ្នកទាំងពីរប្រតិបត្តិការជាមួយគ្នាអ្នកនាងដោយសារលោកឈិនស៊ើបក្តីមានបញ្ហាក៏ប្តឹងគាត់ហើយលើកនេះគាត់យករឿងផ្ទាល់ខ្លួនមកសងសឹកហើយ I don't care ពេលនេះសំខាន់បំផុតគឺរកឃាតករពិតដែលសម្រាប់អ្នកមីងឲ្យឃើញជួយខ្ញុំផងសើស៊ឺធូខ្ញុំចង់ចូលទៅមើលបាទមុនកើតរឿងកាមេរ៉ានៅជ្រុងផ្លូវថតបានអ្នកស្រីគង់និងម៉ាដាមឈីកចូលមកក្រោយមកគ្មានអ្នកចេញចូលនោះទេអ្នកណាជាឃាតករទៅអាចវាចេញពីម៉ាស៊ីនត្រជាក់ទេម៉ាស៊ីនត្រជាក់អ៊ីមីងសៀនឆ្នៃម៉ូតូចង្អៀតទោះជាស្គមដូចនាងក៏វាចូលមិនបានដែរប្រហែលជាចូលមកតាមវេរ៉ង់ដាអាចឆ្លងមកតាមបន្ទប់ជាប់គ្នាដែរទេឆ្លងចូលមកគួរតែមិនពិបាកទេតែកាមេរ៉ានៅជ្រុងផ្លូវថតមិនបានឃើញអ្នកណានៅក្បែរបន្ទប់ឡើយលើកលែងតែឃាតករនោះជាភ្ញៀវស្នាក់នៅទីនេះអាចទៅរួចដែរទម្លាក់ខ្សែចុះតាមវេរ៉ង់ដាបើបែបនេះមនុស្សនៅក្នុងអ៊ីមីងសៀនជាប់សង្ស័យទាំងអស់ហ្នឹងបើជាភ្ញៀវឈប់ស្នាក់នៅពិបាកតាមរកទេភាពអាចទៅរួចមានច្រើនណាស់ពួកយើងត្រូវពង្រួមស្ថានភាពបើគាត់ខាយ៉ាវពិតជាដឹងអាចកំបាំងហាន់ឈិនមែននោះហាន់ឈិនពីមុនអ្នកនាងកងធ្លាប់ប្រាប់ថាចង់យករឿងរបស់ហាន់ឈិនមកសរសេរនៅក្នុងសៀវភៅរបស់គាត់ថែមទៀតដូច្នេះចង់ស្វែងយល់ពីគេឲ្យបានច្រើនស៊ីគ្នានឹងការស្មានរបស់ស៊ឺធូពួកលោករក Capital ឃើញហើយនៅទេ
សើរស៊ឺធូ អ្នកនាងហាន ត្បិតតែខ្ញុំធ្វើជាមិត្តនឹងអ្នកស្រីគាត់បានប្រហែលថ្ងៃតែខ្ញុំដឹងថាគាត់ស្រឡាញ់ឆ្កែគាត់ណាស់វាបាត់ហើយគាត់នៅឋានក្រោមមិនបានស្ងប់ទេ ពួកខ្ញុំនឹងព្យាយាមតាមរក Capital ការពិតប្រហែលថ្ងៃនេះខ្ញុំដេកមិនសូវស្រួលទេខ្ញុំគិតដល់ថ្ងៃដែលកើតហេតុនោះខ្ញុំមិននៅបន្ទប់កាហ្វេញ៉ាំកាហ្វេទេហើយបើខ្ញុំនៅជាមួយអ្នកនាងគាត់ជឿថាគ្មានរឿងនេះកើតឡើងឡើយឈប់រំខានអ្នកទាំងអស់គ្នាធ្វើការហើយ ហាន់ឈិនកំរត់ទៅបន្ទប់កាហ្វេណាបើមិននៅក្នុងបន្ទប់គឺចាញ់ក្រៅ នាងមានចេតនាប្រាប់ពួកយើងថានាងមិននៅកន្លែងកើតហេតុហើយផុសតាងនេះគឺនាងមានចេតនាបង្កើតឡើង បើនាងមិនចាត់ការផ្ទាល់ដៃគឺប្រើអ្នកផ្សេងធ្វើ យកពេលកើតហេតុគ្រប់កន្លែងនៅអ៊ីមីងសៀនចាក់ឲ្យខ្ញុំមើលបន្តិចមើល តែក្រុមតាមដានរឿងក្តីបានមើលហើយគ្មានឃើញមនុស្សគួរឲ្យសង្ស័យទេ ឃាតករម្នាក់នេះពិតជាលាក់ខ្លួនបានល្អមែន ឈប់ពួកយើងប្រហែលចំណុចមួយមាននរណាអាចចាញ់ចូលអ៊ីមីងសៀនបានដោយសេរីដែលមិនធ្វើឲ្យគេសង្ស័យ បុគ្គលិកទីនេះ ហើយយ៉ាពីមុនពួកយើងសង្ស័យឃាតករជាភ្ញៀវស្នាក់នៅទីនេះការពិតទិសដៅខុសទេ តែអ៊ីមីងសៀនមានបុគ្គលិកច្រើនណាស់រមាស់ដែងតិចហើយ ឯងដឹងថាជើងអាជៀនមានរបួសដែរទី មិនដឹងទេមិនក៏សួរបែបហ្នឹង ពីមុនខ្ញុំនៅក្រៅបន្ទប់អ្នកស្រីកឃើញគេអោនចុះឆ្លីជើងដូចជាត្រូវរបួស សន្តិសុខជើងត្រូវរបួសមិនចម្លែកទេ ជើងត្រូវរបួសមិនចម្លែកទេតែគេឃើញមានមនុស្សចេញចូលក៏ដកដៃចេញភ្លាមដូចជាមិនចង់ឲ្យគេដឹងអញ្ចឹងហើយខ្ញុំឃើញគេមិនហ៊ានមើលរូបថតរបស់អ្នកស្រីកទេ សម្ដីលោកមិនមែនគ្មានហេតុផលទេ ខ្ញុំចាំបានថ្ងៃដែលខ្ញុំហៅសន្តិសុខទាំងអស់ទៅប្រជុំនៅបន្ទប់ប្រជុំអ្នកណាមកយឺតជាងគេ សុំទោសលោក ដូចជាអាជៀន អាលីឯងចេញពីសួនច្បារទៅបន្ទប់ប្រជុំចំណាយពេលយូរប្រហែល ចិត្តបែបហ្នឹងប្រហែល3នាទី មើលតាមតារាងដូវេនពេលខ្ញុំចេញបញ្ជាជុំគ្នាអាជៀនគួរតែដើរល្បាតនៅសួនច្បារតែគេចេញពីទីនោះទៅបន្ទប់ប្រជុំប្រើពេលជាង10នាទី សរុបទៅគេមិននៅសួនច្បារទេ ពេលកើតហេតុរកឲ្យឃើញថាអាជៀនណៃណា នៅខាងនោះ ហេតុអីគេចូលទៅបន្ទប់ណាអីវ៉ាន់ គេដូរខោ ជើងខោគេរហែង រឿងកើតឡើងតក់កំហល់យ៉ាងនេះគេបែរជាខ្វល់ពីខោខ្លួនអញរហ័យហើយបានទៅបន្ទប់ទុកអីវ៉ាន់ដូរខោអាវហើយបានទៅបន្ទប់ប្រជុំប្រកាសជាមានបញ្ហា ចូលមកអាចេន អាហ្វាថ្ងៃនេះខ្ញុំត្រូវប្រញាប់ទៅ ពេលនេះនៅយូទីន ខ្ញុំមានណាត់ ណាត់អាលីមែនទេអញបានបដិសេធច្រើនដងហើយហេតុអីក៏មិនបន្តទៀតទៅ ខ្ញុំប្រកាសជាដឹងថាបដិសេធហើយថ្ងៃនេះគេបានចុះឈ្មោះលេងនឹងគូគំនូបានបង់លុយរួចហើយអញឲ្យខ្ញុំបដិសេធយ៉ាងម៉េច បើគ្មានមធ្យោបាយបដិសេធទេបន្តិចទៀតពេលជួបគ្នាយកលេសបែកគ្នាទៅអញប្រាប់ថាមិនស្រឡាញ់គេទេពួកឯងមិនអាចនៅជាមួយគ្នាបានឡើយងាយស្រួលខ្លាំងណាស់ មានរឿងខ្លះខ្ញុំមិនដឹងគួរថាប្រាប់អញយ៉ាងម៉េចទេសរុបទៅគឺស្មុគស្មាញណាស់ ទោះជាការគូគំនូជាមួយគូលើសិភៅមិនដូចគ្នាតែគ្រប់គ្នាអាចបង្កើតគំនិតច្នៃបានគូអ្វីដែលខ្លួនចង់គូប្រធានបទថ្ងៃនេះគឺគូរូបមនុស្សទាំងអស់គ្នាអាចយកគំរូ model ម្នាក់នេះបានគូមនុស្សដែលដកជាប់ក្នុងចិត្តខ្លួនឯងខ្លាំងនិងមានអារម្មណ៍បំផុតបើគ្រប់គ្នាគ្មានបញ្ហាចាប់ផ្ដើមបានហើយ
យ៉ាងម៉េចខ្ញុំគូรู้យ៉ាងម៉េចដែរ អូខេលោកម៉ាម៉ានៅមិនតាន់រួចទេ អញ្ចឹងបើគូគំនូមិនស្អាតទេខ្ញុំមានសម្ពាធខ្លាំងណាស់នៅជ័យទុកមុនខ្ញុំគូរូបនេះមិនសូវស្អាតទេតែខ្ញុំធំយ៉ាងនេះខ្ញុំមិនដែលមើលស្រីណាច្បាស់លាស់អញ្ចឹងនោះទេខ្ញុំចង់នឹងជឿអំពីលក្ខណៈពិសេសរបស់នាងគូដែលប្រុងប្រយ័ត្នដែលកំណត់ច្រើនណាស់មិនអាចមិនចូលចិត្តបានទេនាងអាចចូលគំនូនេះទៅព្យួរក្នុងបន្ទប់បាននឹកឃើញពេលណាមើលពេលនឹងទៅ អរគុណ មិនអីទេមានរឿងអីដូចជាមិនសប្បាយចិត្តសោះអូខ្ញុំដឹងហើយរឿងក្តីនៅស្នាក់ការស៊ើបអង្កេតធ្វើនឹងឈឺក្បាលមែនទេខែនេះសល់ថ្ងៃសម្រាប់ពី3ថ្ងៃដែរអញ្ចឹងសូមច្បាប់ក្រុមហ៊ុនតើលេងទេ មិនបានទេមិនបាច់ទេ មិនក៏ប្រតិកម្មបែបនេះខ្ញុំធ្វើនឹងខឹងហ៎ លោកមិនបានធ្វើខ្ញុំខឹងទេប៉ុន្តែខ្ញុំលែងត្រូវការរូបគំនូរនេះទៀតហើយខ្ញុំសង្ឃឹមថាលោកក៏មិនខឹងនឹងខ្ញុំដែរចាស់ព្រោះយើងធ្វើត្រឹមជាមិត្តភក្តិបានហើយ ខ្ញុំមិនយល់ទេតែខ្ញុំបានធ្វើខុសទៅហេតុអីបែកគ្នា លោកអត់ខុសទេអ្នកខុសគឺខ្ញុំ នាងធ្វើមែនទេ មែនហើយខ្ញុំគិតថាពួកយើងមិនសមនឹងនៅជាមួយគ្នា មិន ទេ ក៏មិនសមតែមិនសមកន្លែងណានាងចូលចិត្តខ្ញុំចូលចិត្តនាងដូច្នេះនៅជាមួយគ្នាទៅនាងរងចាំខ្ញុំយូរមកហើយពេលនេះចង់បែកគ្នា ខ្ញុំមិនដឹងនិយាយថាយ៉ាងម៉េចទេស្រាប់តែពួកយើងមិនសមនឹងគ្នាទេ តែមិនសមត្រង់ណាទៅថាមានរឿងអីប្រកបទៅប្រយ័ត្នណាស់ណាចេនខ្ញុំធ្វើរឿងអីមកឡមែនទេឲ្យហេតុផលខ្ញុំខ្លះទៅ សុំតើបើកឡានទៅ នេះបងតាមមើលអាជៀនពេញមួយថ្ងៃហើយតែរកមិនឃើញអីទេគេមិនបានតាក់ទងទៅនរណាគួរឲ្យសង្ស័យនេះប្រវត្តិគេឯងមើលទៅបងមិនឃើញមានអីគួរឲ្យទាស់ខុសទេកំពុងគិតអី ខ្ញុំគិតអីមិនចេញទេ បងចង់បំបាច់ក្តីម្នាក់ទទួលខុសត្រូវតាមដានហាន់ឈិនម្នាក់ទៀតឃ្លាំមើលអាជៀនឯងស្ដាប់បងនិយាយអស់នឹង ខ្ញុំចង់សម្រាប់ពី3ថ្ងៃ ហេតុអី ខ្ញុំមិនចង់ដឹងរឿងអ្វីទាំងអស់ណាអាចិនចង់បែកពីខ្ញុំនាងចាំខ្ញុំជឿមួយឆ្នាំហើយនាងតែតែចង់ជួបខ្ញុំម្ដងទៀតបងក៏បានដឹងដែរ រឿងរវាងមនុស្សប្រុសស្រីបងមិនដែលយល់ទេ និយាយថាបែកក៏បែកតើបាននេះថាម៉េចបងប្រុសបងជាគ្រូរបស់នាងឧស្សាហ៍តែស៊ើបនឹងក្តីជាមួយគ្នាគេមានប្រាប់អីបងទេ អត់ទេ តើមានរឿងអីទៅពួកយើងមិនបានឆ្លុះគ្នានោះទេមិនក៏សុកសាប់តែបែកគ្នាអញ្ចឹងហេតុអីហុយ ចេនយ៉ាងមិនហឹង អ
យោងតាមស្ថានភាពរបស់ឆ្កែ Capital ប្រកាសជានៅទីនេះជាមិនខាន ប្រហែលជាកំពុងលាក់ខ្លួននៅក្នុងសួនច្បារនេះ សួនច្បារធំយ៉ាងនេះប្រកាសជារកមិនឃើញទេ ឆ្កែគឺជាសត្វស្មោះត្រង់ណាស់ម្ចាស់ស្លាប់នៅក្នុងអ៊ីមីងសៀនប្រកាសជាស្ទាក់ស្ទើរមិនហ៊ានពួកយើងចាំបន្តិចទៀតទៅ Yes sir ក្នុងចាប់វាចាប់សើស៊ឺធូចាប់ Capital បានហើយ មានកណាត់មួយដែរពណ៌របស់កណាត់នេះមិនស្តៀងនឹងឯកសណ្ឋានពូជើង ពី ទេ ព្រោះ Capital ធ្លាប់ខំឃាតករ ជាមនុស្សរបស់យើង ខ្ញុំមិនមានឆ្កែខាំទេមិនមែនខ្ញុំឡើយណាមើលមានឈាមនៅក្នុងមាត់ Capital ដែរទេបើមានអាចពិនិត្យ DNA របស់ឃាតករបានហើយ បើទោះជាមានឈាមក៏ត្រូវ Capital លិតអស់យូរហើយកុំប្រាំនរណាថារកឃើញ Capital បាទ តោះតាមខ្ញុំមក បាទ អរុនសុស្ដីបងស្រីស៊ី បងស្រីស៊ីមើលនេះខ្ញុំរក Capital ឃើញហើយ មែនទេ មែនហើយ វ៉ាវអេ Capital តើឯងទៅណាឃ្លានទេហ៎ អេរកឃើញ Capital ហើយ មែនហើយការពិតវាលាក់ខ្លួននៅរណ្ដៅសោះមុខរបស់វាប្រឡាឈាមពេលដែលខ្ញុំរកវានៅខំជាប់បំណែកក្រណាត់ម្ដុំទៀត ត្រូវហើយខ្ញុំចាំបានពេលទ្វារបើកនៅថ្ងៃនោះ Capital បានរត់ចេញមានខំកណាត់ម្ដុំនៅក្នុងមាត់មានឈាមនៅលើមុខទៀតប្រហែលជាគេខំឃាតករហើយនេះគឺជាស្នាមឈាមរបស់ឃាតករ ចាំមិនទេចាំខ្ញុំយកស្នាមឈាមនេះចូលទៅពិនិត្យ DNA ចង់ដឹងថាអ្នកណាជាឃាតករមិនចំណាយពេលយូរទេ អញ្ចឹងបញ្ញាប់ប្រាប់ស៊ឺធូទៅហើយប្រគល់ឲ្យប៉ូលីសទៅ អូយអ្នក ហ៎អាយ៉ាអេលោកមិនអីទេអីអូយវារត់ទៅបាត់ហើយ ចាំតាម ឈប់ភ្លាម កុំកម្រើក ធ្វើក្រឡើងធ្វើកុំកម្រើក ជួយជាជាសង្ស័យលោកជាឃាតករសម្រាប់គាត់ខៃយ៉ាសូមលោកទៅប៉ប៉ូលីសជួយដល់ការស៊ើបអង្កេត ពួកនាងមានផតតាំងអី ផតតាំងគឺមានឈាមនៅលើមុខ Capital ឯងចង់កាត់ចោលដើម្បីបំផ្លាញផតតាំងបើឯងមិនមែនជាឃាតករហេតុអីធ្វើអញ្ចឹង ខ្ញុំថតដំណើរការទាំងមូលហើយនេះជាផតតាំងសំខាន់បង្ហាញនៅតុលាការ ពួកខ្ញុំថែមទាំងរកឃើញកណាត់ដែល Capital ខំទៀតផងវាគឺជាឯកសណ្ឋានរបស់សន្តិសុខកាមេរ៉ាសុវត្ថិភាពចាប់បានជើងខោរបស់ឯងរហែកក្រោយកើតឧបទ្ទហេតុឯងប្រញាប់ទៅបន្ទប់ដាក់អីវ៉ាន់ដើម្បីបដូរខោគឺដើម្បីបិទបាំងអ្វីដែលឯងបានធ្វើថ្ងៃនោះម្ដាមឈិកបានទៅលេងនៅនាងកពេលនោះមានមនុស្សតែ2នាក់នៅក្នុងបន្ទប់ឯងឆ្លៀតឱកាសនោះធ្វើសកម្មភាព អ្នកមីងកងដៃក៏ជួសជុលរួចហើយមានទៀតខ្ញុំបានទិញនំដែលមីងចូលចិត្តមកដែរអ្នកមីងអាចឲ្យខ្ញុំចូលក្នុងនិយាយគ្នាទៅអ្នកមីងបន្ទាប់ពីហាត់ការនេះពួកគាត់ដឹងហើយថាមិនគួរលុបលន់ពេកនោះទេពួកគាត់ស្ដាយក្រោយហើយ បើដឹងបែបហ្នឹងចាំបាច់ធ្វើអញ្ចឹងធ្វើអី ដូច្នេះក៏សម្រាប់ចិត្តដាក់ពាក្យខ្សែធនបន្ទាប់មកត្រឡប់មកហុងកុងរស់នៅបែបសាមញ្ញវិញ ប៉ុន្តែខ្សែធនប៉ះពាល់ធ្ងន់ធ្ងរណាស់ដល់គេឈ្មោះពួកគាត់ គ្មានមធ្យោបាយទេអ្នកណាមិនឲ្យកូនស្រីម្នាក់នេះដាស់តឿនពួកគាត់ឲ្យឆាប់បន្តិចលុបលន់ចង់ឈ្នះមិនដឹងចាញ់ ទុកចិត្តចុះប៉ាឯងជាបងប្រុសខ្ញុំមិនអាចមិនមើលគាត់មិនខ្វល់អ្វីនោះទេ អ្នកមីង ថ្មីនេះខ្ញុំបានសរសេរសៀវភៅថ្មីមួយហូយខ្ញុំមានអារម្មណ៍ដូចកើតឡើងវិញអញ្ចឹងខ្ញុំចង់ឲ្យឯងធ្វើជាអ្នកអានទី1របស់ខ្ញុំល្អទេខ្ញុំយកឲ្យឯងមើលភ្លាម Baby ពួកយើងទៅយកឲ្យនាងមើលអ្វីដែលម៉ាមីបានសរសេរណា អ្នកមីង អរគុណ អ
ផែនការរបស់អញល្អមែនប៉ុន្តែការប្រែប្រួលរបស់ Capital គ្មានអ្នកអើពើវាបានជួយឲ្យយើងរកឃាតករឃើញឯងក៏ធ្វើការឲ្យគេដែរអ្នកណាជាអ្នកបញ្ជាឯងគឺហាន់ឈិនណាខ្ញុំមិនដឹងថាលោកនិយាយពីអីទេអូសម្រាប់មនុស្សជាបទអក្រិតធ្ងន់ធ្ងរឯងព្រមទទួលខុសត្រូវតែម្នាក់ឯងនាងឲ្យលុយឯងច្រើនមែនទេជាប់គុកមួយជីវិតណាបើឯងព្រមប្រាប់ថាអ្នកណាជាមេខ្លោងទម្លាក់កំហុសឲ្យអ្នកត្រូវអាចស្នើបន្ថយទោសបានពិតជាអាចបន្ថយទោសបានមែនណាឯងគិតថាយ៉ាងម៉េចអូយជួយផងកុំផ្ដេសផ្ដាសសោះជួយព្រៀបដែរណានៅសៀមកុំផ្ដេសផ្ដាសសោះកុំចូលមកដាក់ខ្លួនចុះកុំរើជប់លៀមឈប់ស្លាប់ហើយសម្រាប់ខ្លួនឲ្យខ្លាចមានទោសឯងមិនមែនសម្រាប់ខ្លួនទេខលទៅទីស្នាក់ការបាទវ៉ាមិញនេះមានសម្លេងផ្ទុះខ្ញុំខ្លាចចង់ស្លាប់ទៅហើយអាចជាការបាញ់គ្នាដែរទេតែទៀតមើលព័ត៌មានទៅដឹងហើយអេសេធូចៃដន្យម្លេះមិញឮសំឡេងខ្លាំងណាស់ជាការបាញ់កំភ្លើងឯងនាងគួរតែដឹងច្បាស់ណាហេតុអីខ្ញុំច្បាស់យ៉ាងហ្នឹងថាកែស្រីចាំខ្ញុំជួយខ្ចប់ឲ្យនាងសេធូលោកជាប៉ូលីសប្រកាសជាដឹងពីរបៀបបែងចែកការបាញ់កំភ្លើងឬអត់តែខ្ញុំត្រឹមជាប្រជារាស្ត្រធម្មតាម្នាក់នាងហាននាងមិនអាចជាមនុស្សធម្មតាទៅបើអញ្ចឹងមែនក៏មិនអាចចៃដន្យបង្ហាញខ្លួននៅទីនេះដែរមិនមែនចៃដន្យខ្ញុំមកទិញផ្កាទីនេះរាល់ថ្ងៃឲ្យអ្នកនាងគល់ថាកែស្រីជួបខ្ញុំរាល់ថ្ងៃលាក់បាំងបានល្អណាស់តែនៅតែមិនអាចបំបត្តិការសង្ស័យខ្ញុំចំពោះនាងពួកយើងមានការយល់ច្រឡំអីមែនទេអ្នកបាញ់នៅផ្លូវខាងក្រោយមិញគឺជានាងមនុស្សគឺនាងសម្លាប់សឺធូលោករើសអើងខ្ញុំពេកហើយខ្ញុំគ្រាន់តែរើសផ្កាក៏ពិបាកដែរតែឲ្យបាញ់សម្លាប់មនុស្សយ៉ាងម៉េចអ្នកនាងហានថាកែស្រីអាយ៉ានាងពិតជាមនុស្សល្អមែនទិញផ្កាខ្ញុំឲ្យអ្នកនាងគួររាល់ថ្ងៃមិនអីទេពួកនាងមើលតាមសម្រួលចុះសឺធូលោកបានលឺហាញ់នៅឈប់ទុកខ្ញុំជាមនុស្សអាក្រក់ទៀតបាយបាយខ្ញុំដឹងអ្វីដែលអ្នកមានខ្ញុំចិត្តមិនដាច់បំផុតគឺ Capital ខ្ញុំប្រកាសជាមើលថែវាបានល្អអរគុណលោកហើយបាទគុំតលោកដាក់ឈាមខ្លាំងៗនៅលើមុខ Capital បញ្ឆៅឃាតករដែលចង់បំផ្លាញផុសតាងនិងថតដំណើរការទាំងអស់ទេមិនអញ្ចឹងមិនអាចបញ្ជាក់ថាខ្ញុំស្អាតស្អំបានឡើយនាងមិនបានសម្លាប់មនុស្សប៉ូលីសគួរតែទម្លាក់ការចោទប្រកាន់ចំពោះនាងទីបំផុតខ្ញុំស្គាល់រសជាតិអ្វីថាត្រូវមួយបង្កាច់ហើយសំទោសដែលថ្ងៃនោះខ្ញុំមិនជឿលោកតែលោកនៅតែជឿខ្ញុំហើយជួយខ្ញុំទៀតខ្ញុំគ្រាន់តែចូលចិត្តស្វែងរកការពិតគួរឲ្យស្ដាយផតតាំងដែលបញ្ជាក់ថាហាន់ឈិនជាមេខ្លោងនៅមិនទាន់រកឃើញលោកគិតថាជានាងទេអូត្រូវហើយខ្ញុំឮអាលីនិយាយថាមីងរបស់នាងសរសេរប្រឡោមលោកគឺនិយាយអំពីហាន់ឈិនតើអាចឲ្យខ្ញុំមើលទីបានទាំងអស់នេះសុទ្ធតែពីមុនយកមកពីក្រុមស៊ើបក្តីសារថ្មីពួកគេប្រកល់ឲ្យខ្ញុំវិញនេះគឺជាសំណេរចុងក្រោយបង្អស់មើលក្រែងលោមានអ្វីដែលលោកចង់បានអោបអ្នកនៅលើចិន្តាប្រឡំលោកនេះជាស្នាដៃចុងក្រោយរបស់អ្នកនាងករឿងនេះនិយាយពីស្នេហាខុសវ័យគ្នា30ឆ្នាំតួប្រុសនិងតួស្រីធ្វើជាមិនស្គាល់គ្នានៅចំពោះមុខអ្នកដទៃដើម្បីគេចពីកសែភ្នែកពិភពលោកប៉ុន្តែពួកគេបានឆ្លងកាត់ផ្លូវសម្ងាត់ជារៀងរាល់ថ្ងៃ
តែជួបគ្នានៅផ្ទះភាគីម្ខាងទៀតខ្ញុំសង្ស័យតួស្រីសំដៅលើហាន់ឈិន ស្នេហារបស់ហាន់ឈិនមានតកតងនឹងការស្លាប់របស់អ្នកនាងគាត់ដែរ ហាន់ឈិនបានជួលបន្ទប់នៅជាន់ទី44យូរហើយជាងហួយហៃរស់នៅជាន់ទី45ហើយអាយុខុសគ្នាស្របទៅនឹងតួប្រុសស្រីដែលនៅក្នុងបឡោមលោកណាស់សំដៅទៅលើមនុស្ស2នាក់ហ្នឹងខ្ញុំសង្ស័យអ្នកនាងកដឹងពីអាចកំបាំងរបស់ពួកគេដោយចៃដន្យទើបនាំឲ្យស្លាប់ លោកសង្ស័យថាហាន់ឈិនមានតកតងជាមួយជាងហួយថៃម្យ៉ាងទៀតមានផ្លូវសម្ងាត់នៅចន្លោះជាន់ទី44និង45ឬមួយពួកគេជួបគ្នារាល់ថ្ងៃ ពី3ថ្ងៃមុនអ្នកនាងកបានទៅស្នាក់នៅបន្ទប់របស់ហាន់ឈិនគាត់ប្រហែលជាដឹងពីផ្លូវសម្ងាត់នេះដោយចៃដន្យទើបយកមកសរសេរនៅក្នុងបឡោមលោក ស្នេហាខុសវ័យមិនបាច់សម្រាប់មនុស្សបំបិតមាត់ទេ ស្នេហាខុសវ័យមិនដល់ថ្នាក់សម្រាប់មនុស្សទេប៉ុន្តែគ្រប់យ៉ាងប្រកាសជាត្រូវបែកការបន្ទាប់ពីដឹងផ្លូវសម្ងាត់ មានឱកាសហើយអត់មានផ្លូវសម្ងាត់ទេឬគ្រាន់តែជាបឡោមលោកដែរអ្នកនាងគាត់សមាសម័យ មិនអាចទេទៅបើពួកខ្ញុំរកឃើញអីថ្មីខ្ញុំនឹងជូនដំណឹងឲ្យប៉ូលីសភ្លា អ ម រគុណសឺធូដែលល្បាតដែរ បាទនៅនាងហាន់ មកដល់ជាន់របស់ខ្ញុំហើយនាំមកដាស់មកជាមួយទៀតពួកលោកនៅសង្ស័យខ្ញុំទៀតណា ស្វែងរកការពិតត្រូវចាប់ផ្ដើមពីការសង្ស័យ បើសង្ស័យផ្ដេសផ្ដាសអាចនឹងចោទប្រកាន់មនុស្សល្អខុសអញ្ចឹងមិនល្អទេ ពួកខ្ញុំដឹងច្បាស់ណាស់ បាយបាយ ជាវាយ ស៊ឺធូស៊ុនកំពុងតាមដាននាងពេលនេះចេញក្រៅគេក៏ចូលក្នុងបន្ទប់របស់នាងដូច្នេះទើបខ្ញុំហៅនាងត្រឡប់មកវិញភ្លាម មនុស្សម្នាក់នេះគួរឲ្យធុញណាស់គេនឹងនៅតែបន្តរំខានខ្ញុំយើងចាត់ការគេចោលទៅ ស៊ឺធូស៊ុននិងអាជីនមានកម្រិតខុសគ្នាមិនងាយនឹងសម្លាប់គេបានទេ សុំទោសជាវាយខ្ញុំវិសតែត្រូវគេចាប់បានទៅហើយ ចុងក្រោយនាងក៏ធ្វើទាន់ពេលមិនធ្វើឲ្យខ្ញុំខកបំណងទេប៉ុន្តែនាងមិនគួរឲ្យកកខាយយ៉ាវចូលទៅក្នុងបន្ទប់នាងនោះទេ សុំទោសជាវាយស្រីម្នាក់នឹងវិសតែធ្វើឲ្យអាត់កំបាំងពួកយើងបែកធ្លាយពេលគេតាមខ្ញុំស្មានតែគេត្រូវអ្នកផ្សេងញុះញង់ខ្ញុំដឹងថាជាអ្នកណាម្នាក់នោះស្ថិតនៅកាយម៉ោង9របស់នាងកុំឲ្យគេតាមឯងបានទៀតគេចេញទៅខ្ញុំមានចេតនាឲ្យគេចូលបន្ទប់ខ្ញុំដើម្បីស៊ើបអង្កេតគេវិញទៅបន្ទប់ខ្ញុំទៅពួកយើងផឹកកាហ្វេជជែកគ្នាខ្ញុំជឿថាពេលវេលានឹងបានលឿនស្មានមិនដល់ថាគេដឹងផ្លូវសម្ងាត់យើងដោយចៃដន្យខ្ញុំគ្មានជំរឿសក៏ឲ្យអាជីនសម្រាប់គេទម្លាក់កំហុសឲ្យស្នងការម្នាក់នោះ នាងត្រូវតែឆ្លាតជាងនឹងកុំធ្វើដូចពេលដែលធ្វើជាមួយភីតមែន លើកមុនខ្ញុំធ្វើមិនបានល្អស្មាននឹងបាត់បង់ជីវិតទៅហើយអរគុណជាវាយដែលបានជួយខ្ញុំ គឺពេលវេលាជួយនាងទេសំណាងឲ្យដែលខ្ញុំចាំដល់ Future Vision អាមេរិកព្រមចាត់មនុស្សអាត់កំបាំងឲ្យមកដំឡើងវ៉ែនតាអេឡិចត្រូនិកនេះឲ្យខ្ញុំមិនអញ្ចឹងខ្ញុំមិនអាចជួយនាងបានទេ ទោះលោកសម្រាប់ខ្ញុំក៏មិនអាចយកតារាអូរ៉ូរ៉ាបានដែរ លោយើងនឹងសម្លាប់នាងមុន តារាអូរ៉ូរ៉ាពិតជាស្អាតណាស់
គួរឲ្យស្ដាយដែលមានរឿងជាច្រើនត្រូវដោះស្រាយ ទុកចិត្តចុះច្បាយគ្រប់យ៉ាងទុកឲ្យខ្ញុំជាអ្នកដោះស្រាយវិញ ជំនឿចិត្តមិនគ្រប់គ្រាន់ទេត្រូវប្រយ័ត្នផងពេលនេះនាងកំពុងប្រឈមមុខជាមួយនឹងស៊ឺធូស៊ុននាងត្រូវស៊ើបមុនសិនថាហេតុអីស៊ឺធូស៊ុនមានរូបរាងដូចជាអ្នកដែលលួចតារាអូរ៉ូរ៉ាម្លេះ ចាស់ច្បាយ ចេនខ្ញុំចាំនាងជួបមកហើយកុំតាន់ទៅអី អត់ទេអ្វីដែលត្រូវនិយាយខ្ញុំនិយាយអស់ហើយ នាងនិយាយអីតាមមានអីកើតឡើងទៅ បែកគ្នាហើយជាមនុស្សប្រុសបែកគ្នាត្រូវតែធ្វើឲ្យលុយអញ្ចឹង ចេនឬមួយការងារខ្ញុំមិនសូវល្អទេប្រាប់ខ្ញុំមក អត់ទេអត់មានទេមានតែពាក្យមួយគាត់ដែលខ្ញុំអាចនិយាយបានគឺសុំ ហើយ ទោស នាងនិយាយសុំទោស បានហើយលេងមានអីនិយាយជាមួយលោកទៀតហើយ ខ្ញុំនិយាយជាមួយមិនស្រីខ្ញុំមិនតាក់ទងនឹងនាងទេ បានលោកអញ្ចឹងទៀតខ្ញុំខកទៅប្តឹងប៉ូលីសហើយ ចង់ដឹងទៅ ខ្ញុំនឹងប្តឹងប៉ូលីស ខ្ញុំចាំលោកបានលោកធ្លាប់មករៀនដែរ អ្នកណាគូគំនូនេះ គឺមិត្តស្រីរបស់លោកលើកមុនពេលគូហើយនាងភ្លេចយកទៅខ្ញុំគិតថាមើលទៅស្អាតទើបយកមកទុកនៅទីនេះអេលោកធ្វើអីទៀតហើយ អាចើអ្នកណា មិននៅទេ គឺអ្នកណា ខ្ញុំមិននឹងដឹង មិនក៏ថាមិនដឹងគឺជាមិត្តភក្តិនាងប្រាប់ខ្ញុំមកខ្ញុំមានរឿងចង់សួរគេឲ្យច្បាស់ ខ្ញុំមិនដឹងថាចេននិយាយមិនសូវដាច់អហង្ការឬក៏លោកស្ដាប់មិនច្បាស់បានចាំខ្ញុំប្រាប់លោកការពិតចាស់តាំងពីដើមមកគឺនាងចូលចិត្តស៊ឺស៊ឺធុងមិនមែនលោកទេ ក្រែងគេរងចាំចុះនេះ បានជាលោកដឹងថាចេននេះនៅហើយល្អខ្ញុំក៏អាចប្រាប់លោកបានដែរចេនតែងតែគិតថាស៊ឺស៊ឺធុងនិងចន់នេះគឺជាមនុស្សតែមួយដូច្នេះនាងកំពុងរងចាំគួរតែជាពេលពួកនាងត្រូវគ្នាប៉ុន្តែពេលនាងដឹងថាពួកគេគឺជាមនុស្សពីរផ្សេងគ្នាទើបនាងដឹងថាអ្នកដែលនាងស្រឡាញ់ពិតគឺជាអ្នកដែលបានជួយនាងតាំងពីលើកដំបូងមកគេឃើញស៊ឺស៊ឺធុងភ្លាមក៏ស្រឡាញ់ភ្លែនមិនមែនចន់នេះទេចំពោះលោកមិនពាក់ព័ន្ធឡើយថែមទាំងបានណាត់ស៊ឺស៊ឺធុងមើលកូនទៀតផងស៊ឺស៊ឺធុងក៏បានយល់ព្រមដែរពួកគេទំនងដូចជាចូលចិត្តគ្នាទៅវិញទៅមកតែគួរឲ្យស្ដាយមានរឿងកើតឡើងចុងក្រោយក៏មិនបានទៅ នាងចង់បានន័យថាសុធូក៏ចូលចិត្តចេនដែរ ចង់និយាយអញ្ចឹង ការពិតខ្ញុំជាអ្នកជំនួសសុធូសោះ ខ្ញុំពិតជាល្ងងមែន ថ្ងៃនេះអញយ៉ាងម៉េចនឹងវាយអន់ណា 8 ទល់ 2 បងឈ្នះ សំទោស មិនអីទេបងដឹងថាថ្មីនេះអញអារម្មណ៍មិនសូវល្អ ចាំខ្ញុំយកអ្វីឲ្យបងមើល ណាគូ អាចចិនជាអ្នកគូការពិតពេលដេញតាមជនល្មើសបងជាអ្នកជួយគីសោះនាងបានគូរូបបងចេញមកខ្ញុំបាយជាមួយចេនហើយដោយសារបងនាងចូលចិត្តបងតាំងពីដំបូងមិនមែនចូលចិត្តខ្ញុំទេខ្ញុំគ្រាន់តែជាទូរងប៉ុណ្ណោះ បងក៏មិនដឹងថានិយាយយ៉ាងម៉េចដែរ ពួកបងធ្លាប់ណាត់គ្នាមួយកូនបងធ្លាប់ចូលចិត្តនាងទេ យ៉ាងណាជឿននឹងបងមិនដែលធ្លាប់នៅជាមួយគ្នាថ្ងៃក្រោយក៏មិនអាចដែររឿងរវាងពួកឯងបងមិនអាចគ្រប់គ្រងបានទេ និយាយអញ្ចឹងគឺបងបានដឹង
ឥឡូវបងចង់យ៉ាងម៉េចធ្វើពុតជឿមិនដឹងអ្វីឬមិនអាចគ្រប់គ្រងបានបងស្រីក៏មិនបានធ្វើបែបជាឈ្នះខ្ញុំហេតុអីបងតែងតែឈ្នះខ្ញុំរហូតអ្នកចាញ់គឺជាខ្ញុំស្នេហាក៏ចាញ់បងការងារក៏ចាញ់បងគ្រួសារក៏ចាញ់បង អូនប្រុសអញមិនគួរគិតអញ្ចឹងទេពួកយើងគឺជាបងប្អូនភ្លោះជាគ្រួសារតែមួយមិនគួរប្រៀបធៀបគ្នាទេ បងនិយាយត្រូវពួកយើងជាបងប្អូនភ្លោះពួកយើងកាន់មកជាមួយគ្នា DNA ដូចគ្នារាងកាយដូចគ្នាហេតុដូចវាស្នាខុសគ្នា បងយល់ថាអញមានអារម្មណ៍បែបណាប៉ុន្តែរឿងដែលកើតឡើងហើយมันអាចបកក្រោយទេពេលនេះពួកយើងជុំគ្នាវិញហើយគ្រប់យ៉ាងអាចចាប់ផ្ដើមថ្មី បើថ្ងៃនោះមិញហើមិននាំខ្ញុំទៅការចាប់ផ្ដើមពួកយើងប្រកាសជាដូចគ្នាខ្ញុំមិនចាញ់បងទេ 誰活在光輝過去，誰留下一些證據？誰在歷史中的記錄裏，將所有黑白而肆意摘取？是非的演變過程，故事發掘下去，可有一個理由作序？是放下是躊躇，有沒有真理絕對？可能一世奮力去追，無憂